អញមានខ្នើកាច់តែញទៅចៅឯងតែញទៅ1000 2000អីចឹងទៅទៅបាត់ទៅអីស្អីទៅបានខ្នើចំអីទេគេខ្នើទួលតពុងស្កលណាស្កលសម្រិតទួលតពុងនេះស្កលវត្ថុបរាណអូអស័យនេះស្កលលមមកុំចាញ់បោកគេទៀតតែអីអីវោបកែមែនទៅបាញ់ជ្រូកពីណាមកបានខ្នើទាំងថងយាមយកមកលុះឲ្យគេនោះព្រៀនព្រៃលមមតែធ្វើធ្នាក់បាញ់បានមួយមួយហ្នឹងតែងាយទេមើលពីណាធ្លាប់ចាស់ចាស់គ្រាប់ធ្វើព្រៀនដឹងណាមិនមែនតែបាញ់ឆៅទេណាធ្វើធ្នាក់ដេកមួយយប់ពីរយប់មិនទាន់បានមួយផងហើយជ្រូកមិនមែនចេះតែមានខ្នាយមានអីនោះឯណារបស់អស់ហ្នឹងមិនមែនតែវាអត់ប្រយោជន៍អីទេប៉ុន្តែរបស់ក្ររបស់ក្រមិនដែលមានតែពីរតពីរអីចឹងហើយតែមានតែពីរតពីរហ្នឹងសិតតែថារបស់ហ្នឹងវាបានពីណាយើងត្រូវដឹងចឹងអើយតាមផ្សារនេះគេលក់រណែលរណោដោយតែស្ត្រីហ្នឹងមិនទេយើងទៅគិតសិនគេទិញមកមួយគូ5មកគូ50000ក៏លក់ឲ្យយើងវិញមកគូ5លានចំណេញប្រមាណដងទៅនឹងចាំខ្ញុំកណាតពូលនេះមិនមែនចង់បន្តបន្ថាប់ឯទេប៉ុន្តែសូមឲ្យយើងចេះគិតពិចារណាថាសទ្ធារបស់យើងស្អីគួស្អីមិនគួជំនឿដូនតាយើងជឿយើងថែរក្សាយើងអភិរក្សឲ្យប៉ុន្តែកុំឲ្យគេប្រើប្រាស់ជំនឿអស់ហ្នឹងមកលើយើងហើយយើងធ្លាក់ខ្លួនឲ្យទៅជាឈ្នន់ដូចចាញ់បោកគេបោកគេហើយរបស់ខ្លះយកមកវាសុខអីទេដល់ទៅយកមកវាមិនសុខវាទៅជាសៅវិញហ្នឹងក៏ពិបាកទេយើងមើលពីដើមមកចាស់ចាស់ផ្ទះយើងម៉ែឪយើងគាត់មិនដែលទៅកាត់បញ្ញើខែកឯណាមកចងរញិញរយងតាមមុខផ្ទះដាក់លើហឹងអីទេដល់អាខ្មែរសពថ្ងៃអភិរិយដែរប៉ុន្តែបែបខុសទំនងផ្ទះខ្លះអូសិតតែបញ្ញើខែករាប់សិបមុខតែកូនឈឺមិនចេះចប់អស់វិញមួយទៅមួយព្រោះតែធ្វើរឿងអត់ដឹងបុរាណគេធ្វើអានឹងមកគេមិនមែនចិត្តយកមកទៅពីទៅពីដូចយើងចឹងទេគេរំងាប់អីត្រឹមត្រូវគេកាត់មកគេលុញគេសូនមកឲ្យតូចឲ្យល្អិតគ្រូគេយកក៏សែបនឹងមុនខ្ចប់នឹងកណាត់ចောင်းនឹងចកេះអីទៅគេធ្វើជាខ្សែឲ្យយើងពាក់អីត្រឹមត្រូវតាមក្បួនតាមខ្នាតគេទៅមាន108ក្រប108មុខអីចឹងជាដើមចឹងទៅណាน้องครูគេចេះមុនចេះគៀតថាចេះរបៀនចេះរបៀបក្នុងការប្រើប្រាស់ប៉ុន្តែដល់យើងអត់ចេះចេះតែយកមកស្មើនឹងយករឿងមកដាក់ខ្លួនព្រោះសត្វព្រៃមិនដូចសត្វស្រុកទេសត្វខ្លះកាចសត្វខ្លះស្លូប៉ុន្តែទោះស្លូក្តីកាចក្តីសត្វខ្លះអត់ចេះរស់នៅជាមួយយើងទេយ៉ាងណាមិញរបស់ព្រៃទាំងអស់ហ្នឹងក៏ដូចគ្នាដែររបស់ខ្លះកាចរបស់ខ្លះស្លូតរបស់ទាំងអស់ហ្នឹងខ្លះក៏មិនចេះរស់នៅជាមួយមនុស្សដែរអញ្ចឹងកុំស្រឡាញ់ពេកពកឈើណែបញ្ញើខែកអីដែលយើងអត់ស្គាល់ប្រភពអត់ស្គាល់អីច្បាស់ក៏ហ្នឹងគឺតែកុំកុំអើបើអញ្ចឹងជឿលើអីទៅការពារព្រះអង្គជឿលើព្រះក្នុងផ្ទះ
ជឿលើទេវតាក្នុងផ្ទះណែផ្ទះយើងម្នាក់ម្នាក់សឹកតែមានទេវតារក្សាគេហៅថាទេពជំនាញនោះហើយភូមិដីយើងម្នាក់ម្នាក់សឹកតែមានទេវតារក្សាគេហៅថាទេពព្រះភូមិនោះហើយអញ្ចឹងបើយើងមានសទ្ធាគោរពប្រណិប័តគាត់ដោយយកចិត្តទុកដាក់អ្នកអស់នឹងរក្សាការពារយើងបានហើយមិនបាច់ទៅរត់ទេពដតីពីក្នុងព្រៃមកការពារបន្ថែមអីទេអ្នកព្រៃមិនប្រកាសថាខ្លាំងជាងអ្នកស្រុកទេដូចទេពជំនាញផ្ទះអីដែលយើងគោរពប្រណិប័តគាត់ឲ្យតែល្អប្រសើរទេគាត់ជួយយើងស្ងឯងទេពភូមិមិនណាយើងគោរពប្រណិប័តគាត់ឲ្យតែល្អប្រសើរទេគាត់ថែរក្សាយើងស្ងឯងណាស់តែយើងដើរនាំរបស់ព្រៃមកដាក់នៅទៅយកពកឈើមកដាក់នៅទៅយកបញ្ញាក្អែកពីនេះពីនោះយកកដាញ់យកអីយកមកដាក់តែពីទៅពីតែដល់តែមិនស្រួលចាប់ដើមរត់រកគេជួយបើគ្រូនឹងចេះពិតប្រកបស្គាល់ប្រភពស្គាល់របស់អីទៅអត់អីទេខ្លាចតែគ្រូកលាស់សិស្សកលាស់ដែរនោះណាដល់អញ្ចឹងពីណាជួយពីណាអាចបិទភ្នែកថាទៅបើគេជាទៅរួចខ្លួនទៅគេមិនជាទៅក៏តាមតាណាទៅនឹងខ្ញុំកណាខ្ញុំមិនមែនស្ដីបន្ទោសបង្អាប់ខាងណាលើខាងណាទេគឺថាមនុស្សល្អមានគ្រប់ទីកន្លែងមនុស្សអាក្រក់មានគ្រប់ទីកន្លែងអញ្ចឹងដែរអញ្ចឹងហើយរឿងខ្លះក៏មិនចេះតែជឿហើយមនុស្សខ្លះអត់ស្គាល់ព្រះអង្គទេតែសពថ្ងៃគេស្គាល់គ្រប់តែគ្នាហ្នឹងលោកច័ន្ទមនីនោះណាគេមិនស្គាល់បើគេថាស្គាល់គេស្គាល់វាអញ្ចឹងមិនមែនតែព្រះអង្គអត់ស្គាល់គេអញ្ចឹងហើយកុំជឿទៅទៅទៅតែគេបោកប្រាស់យើងទៅអស់លុយអស់កាក់ទៅមកយំសោកព្រោះព្រះអង្គនេះព្រះអង្គអត់ដឹងរឿងតែបើមករកព្រះអង្គតាំងពីដើមអត់ចាញ់បោកគេទេណាស់តែថាទៅតាមខ្សែរយៈដែលគេថាលឿនថាងាយថាស្រួលហ្នឹងហើយអ្នកបោកយើងមិនដែលធ្វើខ្លួនលខិលខៈជាងយើងទេគេធ្វើខ្លួនគ្រាន់បើជាងយើងទៀតណោះលខិលខៈតែព្រះអង្គដែរអ្នកបោកហ្នឹងគេអត់លខិលខៈទេគេមើលទៅទំនងណាដោយខ្លួនគេហ្នឹងឯឧត្តមលោកជំទាវអ្នកអង្គញាអញ្ចឹងណាតែអ្នកនៅក្បែរព្រះអង្គមែនទេអត់អីទេធម្មតាខោទៅអាវក៏អាវទៅឲ្យតែបិទបាំងខ្លួនស្រួលបួលទៅមិនមែនណាមកហឺហាអីទេមនុស្សខ្លះមិនមែនគេបោកទេតែគេធ្វើខ្លួនដូចឈ្មួញអញ្ចឹងណាគាត់ណាស្គាល់គក់ជាដីទេគេបោកទេអ្នកគក់ជាហ្នឹងគេអត់បោកទេប៉ុន្តែគេគក់ជេហ្នឹងហើយចុះយើងចាំបាច់ទៅគក់ជេធ្វើអីវាយើងមិនមែនលក់ដីទិញដីផងនោះគាត់នៅមកធ្វើបុណ្យនៅវត្តធ្វើទៅថ្ងៃណាបុណ្យទៀនទៅក៏ទៅជួបព្រះអង្គហើយបើតែថ្ងៃណាមិនបុណ្យមិនទៀនទេអាតើនេះទៅនោះតាំងពីដើមមិនមែនឥឡូវហ្នឹងទេ
ទៅទៅនេះទៅនោះអញ្ចឹងតាពីអើយមកមិនសូវនៅមកកន្លែងទេជួងកាលនៅស្មានហ្នឹងឯខ្មែរអញ្ចឹងភ្លឺតែទៅនៅឯថៃក៏មានដែរទៅទៅទៅទាំងយកថ្មមិនសូវសុយសាញទេដូចទៅចិនថ្ងៃមុនអញ្ចឹងស្មានហ្នឹងនៅឯខ្មែរឡើយទេភ្លឺនៅចិនយប់បន្តិចភ្លឺវិញដល់ខ្មែរវិញបាទមិនសូវទៅយូរមិនសូវសុយសាញទេតែថាទៅទៅតែថាមិនទៅឲ្យដាក់ច្រវាក់អូបកទៅមិនទៅទេតែបើថាអត់ទៅហើយគាត់តែបើទៅទៅហើយតាំងពីដើមអើយមកនិយាយតាអាចារ្យគណៈកម្មការប្រសងក្នុងវត្តអីហ្នឹងដល់លោកដឹងអញ្ចឹងអញ្ចឹងមកស្មានថាប្រព័ន្ធរមៀននៃសួរពីគណៈកម្មការវត្តឲ្យសួរអំពីគ្រូសោតឬប្រសងក្នុងវត្តដែលខ្ញុំគណៈអាត្មាបានអទេសនាមឲ្យឃើញឲ្យស្គាល់កុំឲ្យឮពីអ្នកនេះអ្នកនោះព្រោះអ្នកអស់ហ្នឹងអ្នកគុជេទេយ៉ាងណាលោកណាថ្ងៃគេអត់បោកយើងទេតែគេគុជេមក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 បើត្រូវទៅគេបានលុយទៅបើខុសទៅគេចេះកុហកបន្ថែមហូចលោកទៅផុតមិញអីចឹងទៅមានតែរឿងនឹងកើតសពថ្ងៃណាណែមកអត់ជួបគេថាលោកទៅផុតមិញហ្នឹងណាដល់មកជួបឃើញនេះជឿខ្ញុំនេះខ្ញុំថានៅនៅច្រើនណាស់ច្រើនណាស់សពថ្ងៃចាំមិនដែរសូមឲ្យយើងភ្ញាក់រលឹកទៅណាអំចាញ់បោកគេកុំឲ្យចាញ់ឆោតខ្លះមិនមែនបោកទេតែគេប្រឆោតហ្នឹងហើយគេប្រឆោតខ្លះក៏ប្រាប់ថាទេព្រះអង្គគង់នៅទីនេះព្រះអង្គគង់ទៅនោះទៅទៅទៅជួបព្រះអង្គអីទេមកទៅជួបឆ្កែព្រះអង្គរឿងផ្សេងទៅទៀតតែបើបានទៅជួបព្រះអង្គនៅទៅអានឹងអីចឹងណាលោកព្រោះទៅជួបឆ្កែព្រះអង្គទៅមិនវិញវាមិនចេះស្ដាប់ធម្មរោព្រះអង្គឯណាអាចទៅខំខំមកស្មាតទៅជួយណាតន់ជុំកាននៅឯណាឯណោះបាត់នឹងបានសូមឲ្យយើងកុំចាញ់ឆោតគេចាញ់ឆោតគេហើយសេចក្តីសុខត្រូវចេះសំយើងមិនអាចយកមកសុខទំដុំទំកភួនមកទេដោយទឹកភ្លៀងអញ្ចឹងណាមុននឹងពេញអង្គពេញអាងហ្នឹងគឺថាត្រូវសន្សំវាមួយតំណក់មួយតំណក់សេចក្តីសុខក៏ដូច្នោះដែរបើយើងចង់បានក៏បីសន្សំវាឲ្យរឿយរឿយគឺសេចក្តីល្អហ្នឹងឯងទើបបាននៅសេចក្តីសុខប៉ុន្តែបើយើងមិនសន្សំនៅសេចក្តីសុខឲ្យរឿយរឿយទេមិនសន្សំនៅសេចក្តីល្អឲ្យរឿយរឿយទេចាំទៅសុំពីអ្នកដតីទាំងដុំទាំងកពួនតែម្ដងមិនបានទេដូចយើងត្រូវការលុយអញ្ចឹងណាសន្សំទុក10000 20000 1000 2000ដល់តែយើងមានលុយដល់តែយើងត្រូវការប្រើប្រាស់វាខ្វះខ្លះយើងទៅខ្ចីគេតែបន្តិចមកទៀតបានតែបើទៅខ្ចីគេទាំងដុំទាំងកពួនហ្នឹងមកដូចមិនកើតទេហី
ឬក៏ទៅសុំគេតែទួយគេចេះតែឲ្យតែបើទៅទាំងដុំទាំងកពួនហ្នឹងមកក៏ដូចជាគ្មានអ្នកណាគេឲ្យយើងដែរសេចក្តីសុខដូចគ្នាអញ្ចឹងដែរបើយើងចេះសន្សំតិចតិចតិចទៅវារមែងបានសេចក្តីសុខច្រើនតែបើយើងមិនសន្សំទេដេកតែចាំនាំគ្នាជក់គ្រឿងញៀនណាចាំដល់ថ្ងៃណាមួយទៅសុំឆ្នាំដាច់គ្រឿងញៀននោះតែមកកប់ដាច់ចុះមិនចង់ឯណារឿងហ្នឹងអត់បានទេបើតោះតែយើងសំតិចបន្តិចទៅហើយសំហ្នឹងច្រើនដូចគ្នាថ្ងៃហ្នឹងសំញៀតថ្ងៃក្រោយបានញៀតច្រើនថ្ងៃហ្នឹងសំសត្រូវថ្ងៃក្រោយបានសត្រូវច្រើនតែប៉ុណ្ណឹងរឿងលើលោកហ្នឹងហើយបើថ្ងៃហ្នឹងសំសក្តីល្អច្រើនអនាគតបានសក្តីសុខច្រើនបើឥឡូវហ្នឹងសំអាក្រក់ច្រើនគឺថាសក្តីទុកមានច្រើនតែប៉ុណ្ណឹងហើយកុំប្រកាន់កំប្រកាន់ថាអ្នកនេះអញ្ចឹងអ្នកនោះអញ្ចឹងតែយើងនឹងក៏អញ្ចឹងដែរជឿអាត្មាទៅអូនគាត់នឹងអាក្រក់ណាស់អញ្ចឹងមួយអញ្ចឹងពីរតែយើងក៏នៅតែមានអញ្ចឹងដូចតែគ្នាទេយើងមិនអស់អាក្រក់អីអ្នកស្មាមិនជឿទេតាតាគាត់នៅស្រឡាញ់នារីក្មេងក្មេងយាយយាយក៏នៅតែមានស្រឡាញ់បុរសក្មេងក្មេងអញ្ចឹងដែរអានេះបើគិតតែរឿងខុសណាតាតានៅអាក្រក់យ៉ាងនេះយាយយាយក៏នៅអាក្រក់យ៉ាងនោះដែរបើយាយនៅយាយដើមតាឡើយនោះមិនដល់ល្អទៅវត្តមិនទាន់សុំសិលផងលោកមិនទាន់ឡើងសាលាផងយាយដើមប្តីចែកគ្នាស្ដាប់បាត់ហើយណាមើលណាខាន់បើយើងពីណាហើយមនុស្សតាមគ្នាអាក្រក់បើថាមានយាយមួយគាត់សរសើរប្តីគាត់ថាល្អអញ្ចេះមួយអញ្ចេះពីរយាយមួយទៀតគាត់មកចាញ់ទេអាប្តីគាត់អាក្រក់អ្ហ្មេះក៏គាត់សរសើរថាល្អអញ្ចឹងដែរដើម្បីកុំឲ្យចាញ់គេនោះតាខ្ញុំវិញអញ្ចេះណាអញ្ចេះអញ្ចេះអញ្ចឹងដែរតែបើបាននិយាយណាផ្ដើមថាតាគាត់អាក្រក់អញ្ចេះអាប្តីអីមិនអាក្រក់អញ្ចេះក៏ខំទៅកោះអារឿងអាក្រក់យកមកអួនគេវិញដែរកុំឲ្យចាញ់គេនោះគឺថាតាមគ្នាអញ្ចឹងហ្នឹងមកត្រាប់ជួបទេឡបអានដែលអាត្មាជួបឃើញចំដល់ហ្មងបានថាហ្នឹងហ្នឹងណាដែលថាហ្នឹងមិនមែនលើកមករឿងនិទានប្រឌិតទេគឺថាឃើញចឹងដល់ហ្មងបើបានតែយាយណាគាត់បាត់ដើមយាយទៅតាខ្ញុំល្អអញ្ចេះអញ្ចោះអញ្ចេះហ្នឹងគឺថាយាយមួយទៀតគាត់ខ្លាចអន់ហ្នឹងគាត់ខំលើកប្តីវត្តឲ្យល្អដែរតែប្តីគាត់អត់ចង់ទេផ្សេងទេដល់តែយាយខ្លះគាត់អត់ចេះផ្អែមប្តីនេះគឺគាត់ថាអូប្តីខ្ញុំអាក្រក់ណាស់អញ្ចេះអញ្ចោះអីចឹងទៅបកែជក់បកែផឹកអីអញ្ចេះអញ្ចោះនិយាយមួយទៀតប្តីមិនអញ្ចឹងគឺថាគាត់ខំទាញប្តីអីអញ្ចឹងដែរមនុស្សឲ្យតាមគ្នាអញ្ចឹងវាមិនទាំងអស់ទេណាប៉ុន្តែថាវាមានតាមគ្នាអញ្ចឹងហើយតាមគ្នានឹងហើយដែលថារឿងវាមិនសូវស្រួលហ្នឹងរឿងមិនសូវស្រួលអញ្ចឹងក៏ប៉ុណ្្នឹងតែចោចិត្តធម្មកថាផងជាការដាស់តឿនផងក៏ជាការនិយាយរឿងពិតមកប្រាប់ផង
កុំឲ្យយើងលំលើយទៅតែរឿងណាវែងឆ្ងាយបិទភ្នែករកសុខងាកមកក្រោយចោលយកកបោកអស់នោះមិនស្រួលទេបាត់សុខឥឡូវនោះណាអញ្ចឹងមកខ្ញុំក៏ណាខ្ញុំចូលចិត្តយកអារឿងណាដែលកំពុងកើតយកបដាស់ទៀនសតិសម្បញ្ញញ្ញៈយើងទាំងបុរសទាំងស្ត្រីទាំងក្មេងទាំងចាស់ថាសតិជាបឋមប្រធានបាត់សតិបាត់បញ្ញាការគិតគឺធ្លាក់ក្នុងការធ្វើជាឈ្នន់ឲ្យគេជន់ឡើងហើយធ្វើខ្លួនឲ្យទៅជាទេសៈរបស់គេហើយកុំរកព្រះនិព្វានបើគ្រាន់តែសក្តីសុខផ្លូវចិត្តបច្ចុប្បន្នមិនទាំងច្បាស់លាស់ផងតើព្រះនិព្វាននឹងច្បាស់លាស់ដោយបដិសេធចិត្តចេតសិករូបនិព្វានច្បាស់យ៉ាងដោយបដិសេធបើគ្រាន់តែខ្លួនឯងឈរនៅក្នុងកន្លែងណាមិនទាំងដឹងផងនោះតើនឹងមានបញ្ញាឯណាទៅពិចារណាអំពីទុក្ខអរិយសច្ចៈបានបើគ្រាន់តែជាប់បំណុលគេមិនដឹងថាធ្វើម៉េចដោះបំណុលគេបានផងនោះកូនស្លាប់ចោលមិនដឹងថាត្រូវធ្វើចិត្តរបៀបម៉េចម្ដាយឪពុកឬក៏មនុស្សជាទីស្រឡាញ់ពេញចិត្តនារីប្រត់ប្រាសចោលមិនទាំងដឹងថាត្រូវធ្វើខ្លួនរបៀបម៉េចផងតើតែធ្វើខ្លួនដើម្បីទៅព្រះនិព្វានដោយម្ដេចបានមនុស្សយើងណាស់តែធ្វើក្រន់បើប្រឡងទី1មិនជាប់ផងអញ្ចឹងប្រឡងទី12មិនជាប់ដោយរបៀបណាយើងគិតអញ្ចឹងទៅមើលណាចុះបើក្រន់តែធោឬក៏តែជីវិតដែលត្រូវរស់នៅក្នុងប្រចាំថ្ងៃមិនតែចេះធ្វើឲ្យស្គាល់ឲ្យស្រាលឲ្យស្ដើងដោយសេចក្តីទុកផងតើនឹងទៅរំលត់ទុកក្នុងវត្តដាក់បានដូចម្ដេចដាក់បានណាដាក់បានប៉ុណ្ណឹងទៅចោយកទៅឲ្យតាមពិតម្នាក់ម្នាក់ចង់សុំទឹកមុនទេប៉ុន្តែដល់ទៅជួបព្រះអង្គទៅគឺថាចេះតែធ្វើស្ដាប់អញ្ចឹងទៅអតែចប់អង្គទៅផ្ទះដូចតែគ្នានឹងនឹងណាមិនទេណាលោកណាដើម្បីស្ដាប់ខ្លះទៅយកទៅប្រើប្រព្រឹត្តខ្លះទៅដើម្បីជាប្រយោជន៍ក៏ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអបកាលជាអង្វែងតរៀងទៅយ៉ាងធម្មទេសនាទេសេសាមីព្រះធម្មវិសេសទេសនាសម្ដែងដោយខ្ញុំបុគ្គរណាមកភិបកសនមត្តចប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសា